សម្ដេចវិជ័យសេនាតាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងកសិកម្មពាណិជ្ជកម្មជាប្រធានគណៈកម្មាធិការជាតិរៀបចំប្រកួតកីឡាអាស៊ីគ្នីលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ខេមសុកខេម PCOC តំណាងដ៏ខ្ពង់ខ្ពស់សម្ដេចនាយករដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីភាពក្នុងពិធីប្រជុំបូកសរុបការងារនិងប្រគល់ប្រាក់រង្វាន់លើកទឹកចិត្តជូនគ្រូបង្វឹកគ្រូជំនួយកីឡាករកីឡាការិនីទទួលបានជ័យលាភីក្នុងព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអគ្នេយ៍លើកទី32និងអាស៊ានផារ៉ាហ្គេមលើកទី12ឆ្នាំ2023នៅថ្ងៃទី27ខែវិធនាឆ្នាំ2023នៅទីស្តីការក្រសួងការបរទេស រដ្ឋាភិបាលបានអនុញ្ញាតជាគោលការណ៍ជូនគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាទទួលធ្វើម្ចាស់ផ្ទះរៀបចំការប្រកួត SEA Games ឆ្នាំ2023ដែលបានចាប់បានពីថ្ងៃទី5ឧសភាដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023មានប្រទេសចូលរួមចំនួន11ប្រទេសនៅក្នុងគណៈកម្មាធិការអូឡ িম ពិកតំបន់អាស៊ីនេះ មានប្រតិភូកីឡាចូលរួមសរុបចំនួន12404អ្នកដែលបានធ្វើពិធីបើកនៅថ្ងៃទី5ខែឧសភានិងពិធីបិទនៅថ្ងៃទី17ខែឧសភាឆ្នាំ2023ដោយការប្រកួត SEA Games មាន37ប្រភេទកីឡា581វិញ្ញាសាក្នុងនោះកម្ពុជាទទួលបានមេដាយមាស81គ្រឿងមេដាយប្រាក់74គ្រឿងនិងមេដាយស្មរិត127គ្រឿងសរុបមានចំនួន282គ្រឿងស្ថិតនៅចំណាត់ថ្នាក់ទី4ក្នុងចំណោម11ប្រទេសចូលរួម ដែលឡាយចំពោះការប្រកួតកីឡាអាស៊ានផារ៉ាហ្គេមលើកទី12ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបានចាប់ដើមចាប់ពីថ្ងៃទី3ខែមិថុនាដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023មានកីឡាករកីឡាករជនពិការភាពមកពី11ប្រទេសនៃគណៈកម្មាធិការជាតិផារ៉ាហ្គេមអាស៊ាននិងប្រទេសទីមលចូលរួមសរុបចំនួន2143អ្នកប្រកួតកីឡាចំនួន13ប្រភេទ431វិញ្ញាសានិងមានកីឡាការប្រលូកាមួយប្រភេទគឺ para e-sport ជាលទ្ធផលកម្ពុជាទទួលបានមេដាយមាសចំនួន9គ្រឿងប្រាក់19គ្រឿងនិងសម្ភរិត45គ្រឿងសរុបមានចំនួន73គ្រឿងស្ថិតនៅចំណាត់ថ្នាក់ទី8ក្នុងចំណោម11ប្រទេសជាសមាជិកចូលរួមផងដែរ ថ្ងៃនេះនៅអាកាសនោះសម្ដេចវិជ័យសេនាធិបាញ់បានមានប្រសាសន៍ថាការរៀបចំប្រកួតកីឡាអាស៊ីអគ្នេយ៍លើកទី32និងអាស៊ียนប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023គឺជាព្រឹត្តិការណ៍កីឡាជាប្រវត្តិសាស្ត្រស៊ីហ្គេមដែលកម្ពុជាបានទៅតឹករងចាំ64ឆ្នាំនិងអាស៊ียนប៉ារ៉ាហ្គេមដែលកម្ពុជាទទួលការរងចាំរយៈពេល22ឆ្នាំមកហើយហើយដោយបានសម្រាប់ជោគជ័យពេញលិញនិងលើបីរនទឺពីពេញពិភពលោក ក្នុងនាមសម្ដេចតាចូហ៊ុនសែននាយករដ្ឋមន្ត្រីសម្ដេចពិជ័យសេនាបានថ្លែងក្នុងការកោតសរសើរនឹងវិដំណ្ល័យខ្ពស់ចំពោះគណៈកម្មាធិការជាតិសហព័ន្ធក៏ដូចជាកីឡាករកីឡាការិនីយុវជនស្មាក់ចិត្តសិល្បករសិល្បករិនីនិងស្ថាប័នក្រសួងពាក់ព័ន្ធនិងกองកម្លាំងប្រដាប់អាវុធដែលបានចូលរួមសហការគ្នាយ៉ាងល្អក្នុងការរៀបចំនៅព្រឹត្តិការណ៍កីឡា ជាប្រវត្តិសាស្ត្រនេះដែលបានធ្វើឲ្យគណៈកម្មាធិការជាតិអូឡ িম ពិកនិងប៉ារ៉ាឡ িম ពិកគ្រប់ប្រទេសជាសមាជិកចូលរួមបានក้าวសំស្អាងនិងវិដំណ័យខ្ពស់ចំពោះការលើកកម្ពស់ព្រឹត្តិការណ៍ស៊ីហ្គេមនិងអាស៊ียนប៉ារ៉ាហ្គេមឈានឈានដល់កម្រិតអូឡ িম ពិកនិងប៉ារ៉ាឡ িম ពិកអន្តរជាតិព្រមទាំងផ្ដាល់នៃការទទួលស្គាល់ស្តង់ដារៀបចំល្អប្រសើរជាងលើកមុនមុនឲ្យផ្ដល់ដំណ ্লাই ដល់អតពលិកជនពិការភាពខ្ពស់ក្នុងនាមជាម្ចាស់ផ្ទះរៀបចំ សត្វសរីភពជនពិការនិងសមត្ថភាពជនមានពិការភាពត្រូវបានបង្ហាញនឹងទទួលស្គាល់ពីពេញប្រទេសនិងនៅលើឆាកអន្តរជាតិសម្ដេចវិជ័យសេនាបានបញ្ជាក់ថាព្រឹត្តិការណ៍នេះបានជាអត្តពលនិងបានបង្ហាញថាខ្មែរធ្វើបាននិងធ្វើបានអស្ចារ្យក្នុងនាមជាម្ចាស់ផ្ទះពិសេសយុវជនរាប់ម៉ឺននាក់រួមទាំងអ្នកស្ម័គ្រចិត្តបានក្លាយជាតូតសុឆន្ទៈនាំសារទៅគ្រប់ទិសទីពីមហាជោគជ័យនៃព្រឹត្តិការណ៍ស៊ីហ្គេមនិងប៉ារ៉ាហ្គេមឆ្នាំ2023 ចំណួយនេះយើងបានប្រកាន់យកបាវចនាកិលារស់ក្នុងសន្តិភាពបានជាអត្តពលដល់បេះដូងមនុស្សគ្រប់រូបមនុស្សគ្រប់រូបឲ្យមើលឃើញគុណតម្លៃដល់ខ្ពង់ខ្ពស់នៃសន្តិភាពដែលមនុស្សជាតិប្រាថ្នាចង់បានគ្រប់គ្រប់ទីកន្លែងនិងគ្រប់ពេលវេលាទាំងនេះបានសល់នៅការចងចាំជាកំណត់ត្រាប្រវត្តិសាស្ត្រដល់អចារ្យក្នុងសកលាជដែលជូសែននិងជាកតញ្ញូកតស្ยานុភាពជាតិដែលមិនអាចកាត់ថ្លៃបាន នៅអកានុសម្ដេចវិជ័យសេនាទីបាញ់បានជំរុញនិងលើកទឹកចិត្តដល់គណៈកម្មាធិការជាតិសហព័ន្ធនិងកីឡាករកីឡាករនីកម្ពុជាបន្តការពង្រឹងសមត្ថភាពនិងគុណភាពកីឡាពិសេសការបដិបដាលពង្រឹងកីឡាវ័យក្មេងដើម្បីឈានឆ្ពោះទៅដល់ដំឡើងមេដាយការប្រកួតកីឡាស៊ីហ្គេមនិងប៉ារាហ្គេមឆ្នាំ2025នៅប្រទេសថៃនិងការរៀបចំធ្វើជាម្ចាស់ផ្ទះក្នុងព្រឹត្តិការណ៍កីឡាយុវជនអាស៊ីឆ្នាំ2029ខាងមុខទៀត ក្នុងឱកាសនោះសម្តេចឯកឧត្តមសេនាធិបតីបាញ់បានប្រគល់ប្រាក់រង្វាន់លើកទឹកចិត្តជូនគ្រូបង្រឹកគ្រូជំនួយកីឡាករកីឡាការីដែលទទួលបានចិត្តល្អពីក្នុងព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីគីលើកទី32និង ASEAN Para Games លើកទី12ឆ្នាំ2023ដែលប្រាក់រង្វាន់ទាំងអស់មានចំនួន77,000ដុល្លារសហរដ្ឋអាមេរិក